បាទសូមជម្រាបសួរដល់បងប្អូនបងប្អូនទាំងអស់គ្នាដែលថ្ងៃនេះខ្ញុំមានវីដេអូមួយចែកជូនបងប្អូនទស្សនាទាំងអស់គ្នានេះគឺជាសកម្មភាពថតនាពេលនៃក្លៀមបងប្អូនហ្នឹងហើយហើយនេះគឺខ្ញុំថតដោយកាមេរ៉ា GoPro អានេះលក្ខណៈថាជា content ថ្មីជាងវាហើយណាមួយវីដេអូនេះគឺជាវីដេអូដែលសម្រាប់ខ្ញុំគឺជាការចាប់ផ្ដើមដំបូងអញ្ចឹងមិនមានកន្លែងណាខកឆ្គងអីឬមួយក៏មិនសមគួរអីសូមអភ័យទោសផងបងប្អូនបាទខ្ញុំថតពី GoPro 8ទៅវាសារមេឃមេឃភ្លៀងខ្លាំងមែនទែនហើយភ្លៀងខ្លាំងនេះខ្ញុំចេះតែធ្វើវាទៅបងប្អូនហ្នឹងហើយធ្វើវាទៅហើយភ្លៀងខ្លាំងនេះវាគួយសុកសុកវានឹកឃើញថាបើថត content អានេះខ្ញុំចងឈើបងប្អូនហ្នឹងហើយខ្ញុំចងឈើដាក់ចង់ដឹងថាពេលយើងថតជាមួយដើមឈើហើយយើងយកអាប្លង់ដែលថតតំបន់ទេតំបន់ទេខ្ញុំគិតថាវាមានអារម្មណ៍ប្លែកដែរពីទស្សនាទៅបងប្អូនហើយការថតនេះដែរគឺយើងថតពីចុងឈើទៅបងប្អូនហ្នឹងយើងថតពីចុងឈើទៅជាមួយនឹងតំបន់ផ្ទះយើងថតតំបន់ផ្ទះបងប្អូននៅអ្នកជិតខាងនេះចឹងឬមើលនៅក្នុងភូមិចឹងទៅតែយើងមើលទៅលក្ខណៈថាវាផ្លាច់នឹងពួកយើងចង់ចាប់ពីលើទៅដែរចឹងសកម្មភាពពេលនេះគ្នាហើយនៅក្នុងវីដេអូនេះគឺមានសកម្មភាពជាច្រើនបងប្អូនហើយកុំខាតពេលវេលាយូរចឹងអញ្ជើញទៅទស្សនាសកម្មភាពនៅវីដេអូនេះដូចតទៅបាទសូមអញ្ជើញមកThank you.
ngày đi lương khoang đó bỏ Thank you.
នៅក្នុងវីដេអូនេះបងមានកន្លែងណាខុសឆ្គងមួយក៏មិនសមរម្យអញ្ចឹងសូមបងប្អូនកាន់តែអភ័យទោសក្នុងមកព្រោះនេះគឺជាវីដេអូថ្មីរបស់យើងខ្ញុំហើយបងប្អូនក៏ប្រចាំជួយ Subscribe មកឲ្យមេដៃម្នាក់មួយផងដើម្បីផ្ដល់ជាកម្លាំងចិត្តសម្រាប់ខ្ញុំផលិតវីដេអូក្រោយៗទៀតបាទពីចុងក្រោយក៏សូមអរគុណដល់បងប្អូនរបស់គ្នាដែលចំណាយពេលនឹងចំណាយទស្សនាវីដេអូនេះតាមដានតាមចាប់ផងដែរសូមអរគុណសូមជម្រាបលា